ឬគាត់និយាយអីទេណាប៉ុន្តែខ្ញុំឃើញនៅពេលថ្មីថ្មីនេះឃើញហ៊ុនម៉ាណែតទៅកន្លែងណាជាពិសេសនៅក្នុងក្រុងភ្នំពេញហ្នឹងឃើញគាត់ដែរឃើញដើរនឹងមាត់ស្ញិញហ្នឹងទៅចេញតែថ្មីមកទៅអោនក្រាបអោនក្រាបរហូតហ្នឹងទៅដូចថាអត់មានចំហអត់មានទឹះដៅអីត្រឹមត្រូវស្រួលបួលទេតួនាទីរបស់គាត់ក្នុងពេលហ្នឹងគឺថាលៃលោកយ៉ាងម៉េចធ្វើហ្នឹងបានបីបង្ហាញកាយវិការកាយវិការហ្នឹងថាគាត់គោរពគេគាត់ធ្វើតាមគេគាត់អត់មានខ្ញុំគេគាត់ខ្ញុំគេអីចឹងទៅខ្ញុំគិតថាបន្តិចទៀតណាប៉ូលីសំកាត់បន្តិចទៀតពេកចុះខ្ញុំគិតថាបន្តិចទៀតទៅណាអ្នកធំនៅស្រុកខ្មែរណាមួយចំនួននឹងកើតជំងឺបាក់ចង្កេះពួកអោនពេកមួយថ្ងៃមួយថ្ងៃបន្តិចទៀតនឹងពតពួកនឹងមានជំងឺចង្កេះមានជំងឺឆ្អឹងខ្នងទាំងអស់ដើរនឹងត្រូវកោងតែរហូតអីចឹងទៅគឺថាអត់បានឲ្យតម្លៃខ្លួនទេអត់ឲ្យតម្លៃខ្លួនជាមនុស្សអត់ឲ្យតម្លៃហើយមេដឹកនាំធំធំវិញបន្តិចទៀតទៅកើតជំងឺបោះក្លៀកទាំងអស់ត្រូវអាក្លៀកបាស់បោះក្លៀកនឹងទាំងអស់ទៅកាងយើងអស់អាអ្នកនៅពីក្រោមនឹងកើតជំងឺកោខ្នងអ្នកធំកើតជំងឺបោះក្លៀកបាទប្រសិនបើលោកអ្នកនាងខកខានមិនទាន់បានស្ដាប់នីតិ podcast របស់យើងដែលយើងជជែកគ្នាអំពីអ្វីទៅជាទស្សនៈខ្ញុំគេនេះលោកអ្នកនាងអាចចូលទៅស្ដាប់នៅក្នុងប្រព័ន្ធ podcast តែម្ដងមាន Google podcast និង Apple podcast ជាដើមហើយក្រៅពីនឹងនៅលើ YouTube របស់អាស៊ីសេរីក៏យើងបានបង្ហោះនៅកម្មវិធីរបស់យើងនេះដែរបាទសូមអរគុណបាទលោកនាងកញ្ញាជាទីមេត្រីនៅក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរឆ្នាំនេះភាសាសំស្ក្រឹតមួយពាក្យគឺពាក្យថាសង្ក្រានត្រូវគេផ្អើលយកទៅផ្អើលប្រើយ៉ាងកក្រឹកកក្រែងច្រើនជាងឆ្នាំណាណាទាំងអស់ប្រទេសជិតខាងយើងឯនោះវិញគឺប្រទេសថៃថែមទាំងទទួលបានជោគជ័យក្នុងការយកពិធីសង្ក្រាននេះទៅចុះខ្ញុំក្នុងបញ្ជីបេតិកភណ្ឌពិភពលោកផងនេះក៏អាចជាកត្តាមួយជួយជំរុញឲ្យប្រជាពលរដ្ឋខ្មែរនាំគ្នាប្រើពាក្យសង្ក្រាននេះកាន់តែខ្លាំងជាពិសេសក្នុងពិធីបុណ្យចូលឆ្នាំខ្មែរឆ្នាំរោងនេះតែម្ដងសូម្បីតែលោកហ៊ុនម៉ាណែតនឹងក៏ឆ្នាំនេះស្ទុះស្ទាបញ្ជាឲ្យក្រសួងពាក់ព័ន្ធរៀបចំឯកសារដាក់សង្ក្រាននៅកម្ពុជាទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកនឹងគេដែរតាមពិតទៅគឺប្អូនប្រុសពៅរបស់លោកហ៊ុនម៉ាណែតតែម្ដងគឺលោកហ៊ុនម៉ានីដែលបានយកពាក្យសង្ក្រាននេះទៅប្រើមុនគេនៅពេលដែលលោករៀបចំពិធីបុណ្យចូលឆ្នាំខ្មែរនៅតំបន់ប្រាសាទអង្គរដោយហៅថាអង្គរសង្ក្រានតាំងពីពេលនោះមកអ្នកខ្លះក៏ផ្អើលប្រើពាក្យសង្ក្រាននេះជំនួសពាក្យថាបុណ្យចូលឆ្នាំខ្មែរតាមក្រមរបស់លោកហ៊ុនម៉ាណែតហ៊ុនម៉ានីដែរដូចជាគេនិយាយថាអង្គរសង្ក្រានវត្តភ្នំសង្ក្រានតាខ្មៅសង្ក្រានឬមួយក៏សង្ក្រានកម្ពុជាជាដើមក៏ប៉ុន្តែអ្នកខ្លះទៀតនៅតែប្រើពាក្យសង្ក្រានគ្រាន់តែដើម្បីផ្សារភ្ជាប់ទៅនឹងផ្នែកមួយនៃពិធីបុណ្យចូលឆ្នាំខ្មែរតែប៉ុណ្ណោះតើបុរាណាចារ្យខ្មែរប្រើពាក្យសង្ក្រាននេះក្នុងន័យបែបណាហើយប្រសិនបើពាក្យសង្ក្រានកម្ពុជានេះអាចបានជាប់ក្នុងបញ្ជីបេតិកភណ្ឌពិភពលោកដោយដែលកម្ពុជាគ្រោងនឹងធ្វើមែននោះតើកម្ពុជាខាតឬចំណេញបាទខ្ញុំបាទនឹងវិលមកបកស្រាយជូនលោកអ្នកនាងផ្ទាល់នៅសំណួរទាំងនេះនៅក្នុងការផ្សាយរបស់យើងនារាត្រីថ្ងៃសុក្រសំទោសនារាត្រីថ្ងៃពុធទី10មេសាស្អែកនេះបាទសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានតើពាក្យសង្ក្រាននេះមានន័យយ៉ាងណាតើខ្មែរខាតឬចំណេញប្រសិនបើពាក្យថាសង្ក្រាននៅកម្ពុជានេះដាក់ចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកផងនោះបាទសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានកុំបីខាននារាត្រីថ្ងៃស្អែកនេះបាទជាបន្តទៅទីនេះខ្ញុំបាទមានសេចក្តីរាយការណ៍មួយរបស់អ្នកស្រីអុសុជីវីដែលរាយការណ៍ថាអតិថិជននៃបូរីពិភពថ្មីអះអាងថាសមត្ថកិច្ចបានបញ្ជូនអតិថិជនបូរីពិភពថ្មីម្នាក់គឺលោកអេងប្រុសដែលតែងតែចេញមុខតវ៉ាទាមទារឲ្យមានដំណោះស្រាយទៅសាលាដំបងរាជធានីភ្នំពេញនៅថ្ងៃទី9មេសាដោយមិនទាន់ដឹងអំពីមូលហេតុច្បាស់លាស់នោះទេមន្ត្រីសង្គមស៊ីវិលយល់ថាអាជ្ញាធរពាក់ព័ន្ធគួរបញ្ចប់វិវាទមួយនេះដើម្បីកុំឲ្យបញ្ហាកាន់តែកើតឡើងធំបាទអ្នកស្រីសុជីវីពីរដ្ឋធានី Washington អតីតជនបរិយពិភពថ្មីនៅខណ្ឌដង្កោលោកស្រីជាងបញ្ញាប្រាប់វិទ្យុអាស៊ីសេរីនៅថ្ងៃទី9ខែមេសាថាសមត្ថកិច្ចបានបញ្ជូនលោកអេងប្រុសទៅតុលាការនិងនាំត្រឡប់ទៅឃុំខ្លួននៅស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញវិញ
នៅថ្ងៃទី9ខែមេសានេះលោកស្រីមិនទាន់ដឹងថាតើតុលាការចោទប្រកាន់លោកអេងប្រុសពីបទអ្វីនៅឡើយទេប៉ុន្តែលោកស្រីថាលោកអេងប្រុសមិនមានកំហុសអ្វីនោះទេគឺលោកគ្រាន់តែតវ៉ាទាមទាររកដំណោះស្រាយនិងបានព្យាយាមមិនឲ្យសន្តិសុខរបស់ក្រុមហ៊ុនបូរីពិភពថ្មីប្រើអំពើហិង្សាទៅលើពលរដ្ឋជាអតិថិជនតែប៉ុណ្ណោះយើងអត់ទាន់ដឹងច្បាស់ថាតើគេទៅជួយយកមកនៅហ្នឹងគេដើម្បីគេជួយពលីនេះឬក៏មិនយើងអត់ទាន់ដឹងច្បាស់ដោយសារថាពេលដែលយើងខ្ញុំជួយគាត់ផងមិញហ្នឹងគឺខ្ញុំជួយគាត់ទៅគាត់ថាអត់ទាន់គេហៅទៅជួយអីទេពេលនាវឥឡូវនេះគឺសូមឲ្យគេដោះលែងគាត់មកវិញគឺគាត់អត់មានទោសអត់មានកំហុសអីទាំងអស់ជុំវិញរឿងនេះវិទ្យុអាស៊ីសេរីមិនអាចតកតងแนะនាំពាក្យស្នងការដ្ឋាននគរបាលរាជធានីភ្នំពេញលោកសំវិជការនិងแนะនាំពាក្យសាលាដំបងរាជធានីភ្នំពេញលោកប្លង់សុផលបានទេនៅថ្ងៃទី9ខែមេសាដោយទូរស័ព្ទហៅចូលតែគ្មានអ្នកលើកកាលពីថ្ងៃទី7ខែមេសាក្រុមអតិថិជនបូរីពិភពថ្មីសាខាគួស្រូវ2ក្នុងខណ្ឌដង្កោនិងខណ្ឌកំបូលប្រមាណ70នាក់បានជួបជុំគ្នាដាក់ពាក្យប្តឹងម្ចាស់ក្រុមហ៊ុនបរិយពិភពថ្មីពីបទមានចេតនាបើកឡានបុកពលរដ្ឋដែលកំពុងឈរតវ៉ានៅខាងមុខក្រុមហ៊ុនបរិយពិភពថ្មីសាខាគួស្រូវ2ប៉ុន្តែពេលនោះអាជ្ញាធរក្រុងភ្នំពេញបែរជាចាប់ខ្លួនអតិថិជនបរិយពិភពថ្មីចំនួន5នាក់ភ្លាមៗនោះក្រុមអតិថិជនបរិយពិភពថ្មីនាំគ្នាសម្រុកទៅផ្ទះប្រធានព្រឹទ្ធសភាលោកហ៊ុនសែននៅក្រុងតាខ្មៅខេត្តកណ្ដាលទាំងយប់ដោយអ្នកខ្លះស្រែកទ្រហោយំសូមអង្វរឲ្យលោកហ៊ុនសែនអន្តរាគមដោះលែងអ្នកដែលត្រូវអាជ្ញាធរចាប់ខ្លួនមកវិញប៉ុន្តែសមត្ថកិច្ចបានដោះលែងពលរដ្ឋតែ4នាក់ប៉ុណ្ណោះនិងបន្តឃាត់ខ្លួនលោកអេងប្រុសតែកទៅនឹងរឿងនេះនាយកទទួលបន្ទុកកិច្ចការទូតនៃអង្គការការពារសិទ្ធិមនុស្សលីកាដូលោកអំសំអាតមានប្រសាសន៍ថាលោកព្រួយបារម្ភខ្លាចបញ្ហានេះបន្តអូសបន្លាយនិងមានការចាប់ខ្លួនពលរដ្ឋបន្ថែមទៀតលោកថាក្រសួងពាក់ព័ន្ធគួរសម្របសម្រួលរវាងភាគីអតិថិជននិងភាគីក្រុមហ៊ុនដើម្បីស្វែងរកដំណោះស្រាយរួមមួយដែលអាចទទួលយកបានទាំងអស់គ្នាមិនគួរបណ្តែតបណ្តោយឲ្យមានការប្តឹងប្តល់និងប្រើហិង្សាទៅលើគ្នាបែបនេះទេយើងជាអង្គការសង្គមស៊ីវិលដែលធ្វើការផ្នែកសិទ្ធិមនុស្សយើងចង់ឃើញការដោះស្រាយមួយប្រកបដោយតម្លាភាពដោយសន្តិវិធីដែលអាចទទួលយកបានទាំងអស់គ្នាដើម្បីបញ្ជៀសរាល់បញ្ហាដែលកើតឡើងទាំងអំពើហិង្សាទាំងការចាប់ខ្លួនទាំងការប្តឹងប្តល់ណាកន្លងទៅក្រុមអតិថិជនដែលបងរំលោះផ្ទះពីក្រុមហ៊ុនអ្នកអុកញ៉ាហុងពីវជាង200នាក់តែងតែដាក់ញត្តិទៅគ្រប់ស្ថាប័នពាក់ព័ន្ធប៉ុន្តែគ្មានដំណោះស្រាយសមរម្យសម្រាប់ពួកគាត់ដែលធ្វើឲ្យអតិថិជនមួយចំនួនធ្លាក់ខ្លួនក្រីក្របាត់បង់ផ្ទះសម្បែងនិងជំពាក់បំណុលធនាគារវ៉ាន់កអ្នកអុកញ៉ាហុងពីវក្រៅតែពីជាម្ចាស់ក្រុមហ៊ុនបរិយពិភពថ្មីហើយនោះលោកក៏ជាទីប្រឹក្សាជាន់ខ្ពស់របស់សមាគមអុកញ៉ាកម្ពុជាដែលលោកហ៊ុនសែនបានតែងតាំងកាលពីថ្ងៃទី10ខែមិថុនាឆ្នាំ2023ជាងនេះទៅទៀតអ្នកអុកញ៉ារូបនេះតែងបរិច្ចាគលុយរាប់សែនដុល្លារទៅដល់កាកបាទក្រហមកម្ពុជាដែលមានប្រពន្ធលោកហ៊ុនសែនគឺអ្នកស្រីប៊ុនរ៉ានីជាប្រធាននាងខ្ញុំសុជីវីវិទ្យុអាស៊ីសេរីពីរដ្ឋធានី Washingtonបាទលោកនៅនឹងជាទីមេត្រីឥឡូវនេះក៏លើកមើលសកម្មភាពរបស់លោកហ៊ុនសែនក្នុងទួនាទីជាប្រមុខរដ្ឋស្ដីទីឬក៏ក្នុងទួនាទីថ្មីរបស់លោកដែលជាប្រធានព្រឹទ្ធសភាបាទភ្លាមក្រោយពីឡើងតំណែងជាប្រធានព្រឹទ្ធសភានិងជាប្រមុខរដ្ឋស្ដីទីលោកហ៊ុនសែនបង្ហាញចេតនាចង់ជួបប្អូនធម៌របស់លោកដែលជំនាញខាងធ្វើរដ្ឋប្រហារដណ្ដើមអំណាចដូចលោកដែរនោះគឺមេដឹកនាំរដ្ឋប្រហារយោធាមីយ៉ាន់ម៉ាឬភូមាគឺលោកមីនអងលៀងលោកហ៊ុនសែនបានបង្ហាញចេតនាដូចនេះក្នុងពេលដែលលោកទទួលជួបជាមួយនឹងឯកអគ្គរដ្ឋទូតនៃរបបដឹកនាំរដ្ឋប្រហារយោធាភូមាគឺលោកយ៉ូសូមិនកាលពីថ្ងៃទី8ខែមេសាម្សិលមិញនេះនៅវិមានរដ្ឋសភាក្នុងជំនួបនេះលោកហ៊ុនសែនបានសំណូមពរថាលោកចង់ជួបលោកមីងអងលៀងតាមរយៈវីដេអូខនហ្វ្រិនដែលលោកអះអាងថាដើម្បីសួរសុខទុក្ខនិងពិគ្រោះយោបល់ស្វែងរកដំណោះស្រាយវិបត្តិនៅមីយ៉ាន់ម៉ាកន្លងទៅក្នុងពេលដែលប្រទេសកម្ពុជាធ្វើជាប្រធានបដូវៀនអាស៊ានកាលពីឆ្នាំ2022លោកហ៊ុនសែនបានធ្វើឲ្យកម្ពុជារងនឹងការរិះគន់និងថ្កោលទោសស្ទើរជុំទិសពីអន្តរជាតិជុំវិញការបង្ហាញជំហរអាស៊ានបែបទន់ភ្លន់
និងចង់ផ្ដល់ភាពស្របច្បាប់ឲ្យរបបដឹកនាំយោធាភូមាលើពីនេះទៅទៀតលោកហ៊ុនសែនតែងចែករំលែកឲ្យរបបដឹកនាំសំទុះបែងចែករំលែកបទពិសោធន៍នៃការដឹកនាំបែបផ្ដាច់ការនិងការបង្ក្រាបលើប្រព័ន្ធប្រជាធិបតេយ្យនៅកម្ពុជាដល់មេដឹកនាំភូមាផងដែរលោកហ៊ុនសែនអួតថាកម្ពុជាធ្លាប់មានវិបត្តិស្ទើរធ្ងន់ធ្ងរជាងភូមាទៅទៀតតែដោយសារនយោបាយមួយដែលលោកហៅឈ្មោះថាជានយោបាយឈ្នះឈ្នះនោះលោកបានបង្រួបបង្រួមជាតិនិងធ្វើឲ្យកម្ពុជានាំដល់សេចក្តីមួយដែលលោកចាត់ទុកថាជាសេចក្តីសុខសន្តិភាពប៉ុន្តែផ្ទុយពីការអះអាងនេះក្រុមអ្នកតាមដានស្ថានភាពនយោបាយនៅកម្ពុជារិះគន់ថាលោកហ៊ុនសែនមិនអាចដោះស្រាយវិបត្តិនយោបាយនៅក្នុងស្រុកខ្លួនឯងបានផងដូច្នេះលោកគ្មានសមត្ថភាពឯណានឹងទៅដោះស្រាយវិបត្តិនយោបាយនៅប្រទេសដទៃបានឡើយលោកហ៊ុនសែនប្រើឱកាសជាប្រមុខរដ្ឋស្ដីទីស្នើជួបមេដឹកនាំរដ្ឋប្រហារយោធាភូមានៅពេលនេះទំនងជាលោកចង់តាក់ទាញចំណាប់អារម្មណ៍ពីអន្តរជាតិក្នុងពេលដែលលោកឡើងធ្វើជាប្រធានព្រឹទ្ធសភាក្តៅក្តៅបច្ចុប្បន្នប្រទេសភូមាកំពុងស្ថិតក្នុងស្ថានភាពសង្គ្រាមស៊ីវិលក្រោយលោកមីងអងឡាំងដឹកនាំធ្វើរដ្ឋប្រហារដណ្ដើមអំណាចខុសច្បាប់កាលពីដើមឆ្នាំ2021បន្ទាប់ពីចាញ់ឆ្នោតយ៉ាងហោចណាស់មានមនុស្សប្រមាណ 50,000 នាក់បានស្លាប់ក្នុងនោះ 8,000 នាក់ជាជនជាតិស៊ីវិលចាប់តាំងពីមានអំពើរដ្ឋប្រហារយោធានេះមកបាទលោកនៅនាងកញ្ញាជាទីមេត្រីជនភៀសខ្លួននយោបាយភៀសច្រើននៅប្រទេសថៃគ្មានឯកសាររស់នៅស្របច្បាប់ទេបញ្ហានេះបង្កការលំបាកដល់ពួកគាត់គឺទាំងក្នុងការរស់នៅប្រចាំថ្ងៃនិងពេលដែលទទួលបានសិទ្ធិដើម្បីចាកចេញទៅរស់នៅឯប្រទេសទី3ផងពួកគាត់ត្រូវជាប់ពន្ធនាគារនៅក្នុងប្រទេសថៃជាមុនសិនមុនពេលថៃអនុញ្ញាតឲ្យចេញពីប្រទេសរបស់គេដើម្បីទៅតាំងលំនៅនៅប្រទេសទី3បាទអ្នកការពារសិទ្ធិមនុស្សជំរុញឲ្យស្ថាប័នពាក់ព័ន្ធដែលមើលការខុសត្រូវលើជនភៀសខ្លួនគួរជជែកជាមួយអាជ្ញាធរថៃពីការរៀបចំកន្លែងឃុំខ្លួនជនភៀសខ្លួនឲ្យនៅដាច់ដោយឡែកពីជនជាប់ឃុំទូទៅបាទជាបន្តទៅទៀតនេះលោកប្រាជើអ្នកយកព័ត៌មានរបស់ VTV Asia សេរីដែលធ្លាប់ជាប់ឃុំនៅប្រទេសថៃដែរមុននឹងលោកបានមកតាំងលំនៅនិងមកធ្វើការនៅអាស៊ីសេរីនៅរដ្ឋធានី Washington នេះនឹងមានសេចក្តីរាយការណ៍ផ្ទាល់មួយជូនលោកអ្នកនាងតើស្ថានភាពនៅឯពន្ធនាគារថៃដែលគេឃុំខ្លួនអ្នកដែលមុននឹងចេញមកតាំងលំនៅជាថ្មីនេះជាពិសេសអ្នកទស្សនយោបាយកម្ពុជាជាដើមមានស្ថានភាពយ៉ាងណាយើងនឹងឮផ្ទាល់តែម្ដងអ្នកដែលមានបទពិសោធន៍ផ្ទាល់គឺប្រាជើប្រាជើជំរាបសួរជំរាបសួរលោកជនចាត់បុតនិងលោកអ្នកស្ដាប់វិទ្យុអស៊ីសេរីជាទីនឹករលឹកបាទខ្ញុំក៏នឹកជើសម្បើមណាស់ដែរចង់ឃើញជើនឹងឡើងមកផ្សាយអញ្ចឹងណាបាទនឹកជាងគេនឹកតែបាទនឹកជាងគេនឹកតែមិនមែនអញ្ចឹងទេលោកជួនចាត់បុតមិនមែនអញ្ចឹងទេណាឥឡូវថ្ងៃនេះធ្វើយ៉ាងម៉េចកែទៀតមើលមានអីកែឲ្យណានៃទៀតមើលណាសូមស្វាគមន៍ជើមកកាន់សហរដ្ឋអាមេរិកបាទអរគុណនឹងអរគុណនឹងស្វាគមន៍ដូចគ្នាហើយអរគុណចំពោះកិច្ចខិតខំប្រឹងប្រែងរបស់លោកជួនចាត់បុតក៏ដូចជាតាមនាំរបស់វិយុអស៊ីសេរីផ្សេងទៀតដែលបានជួយរហូតដល់ពួកខ្ញុំបានមកដល់ទឹកដីសេរីភាពមួយនេះលោកគ្រូបាទពួកខ្ញុំមានន័យថាច្រើនគ្នាផងហ៎បាទច្រើនគ្រាន់តែខាងខ្ញុំមួយ3អ្នកទៅហើយនៅមានអ្នកមកមួយមុនអីផ្សេងទៀតបាទអញ្ចឹងខ្លួនឯងម្នាក់ប្រពន្ធ2ឬមួយក៏យ៉ាងម៉េចខ្ញុំបុកនឹងកូន2អ្នកបាទអូបុកនឹងកូន2អ្នកអញ្ចឹងអូសមានថាមក3នាក់នឹងខ្លួនឯងមួយប្រពន្ធ2អញ្ចឹងខ្លួនឯងមួយកូន2អត់មានពុនទេគាត់សម្រាប់ចិត្តថាអត់តន់ចង់មកនៅប្រទេសនេះឡើយបាទអញ្ចឹងអូខេអូយកូនប្រុសហ្នឹងអីមានស្ពីកម្ពុជា IOM អីផង IOM នេះជាអង្គការមួយទទួលបន្ទុកជួយសម្របសម្រួលជនភៀសខ្លួនដើម្បីឲ្យបានមកតាំងលំនៅនៅប្រទេសទី3បាទអរគុណទៀតជេវតើពេលដែលជេវជាប់ឃុំឃាំងនឹងមានជនភៀសខ្លួនប្រមាណអ្នកដែរនៅមន្ទីរឃុំឃាំងនឹងខ្ញុំជាប់ឃុំនៅបន្ទប់លេខ12នៃពន្ធនាគារសុនភ្លូហើយបើគិតជាអ្នកទស្សនយោបាយឬក៏សកម្មជនដែលធ្វើការងារសង្គមអីហ្នឹងបូកទាំងខ្ញុំទៀតគឺ3អ្នកបាទអញ្ចឹងអ្នកដែល
ខ្មែរដែលធ្វើការរឿងសង្គមធ្វើការរឿងនយោបាយអីចាប់ហ្នឹងឃើញតែ3នាក់ទេរួមទាំងជេវផងនៅពន្ធនាគារហ្នឹងមានច្រើនបន្ទប់ហើយយើងអាចដឹងពីស្ថានភាពទូទៅតែអ្នកជាប់ឃុំនៅបន្ទប់យើងទេហើយអ្នកជាប់ផ្សេងផ្សេងទៀតគេនៅបន្ទប់គេហើយអីដែលខ្ញុំទទួលព័ត៌មានហ្នឹងក្រៅពីខ្ញុំហើយនឹងសកម្មជនបពប្រឆាំង2នាក់ទៀតគឺលោកហុងថេងហើយនឹងលោកលីហេងក៏មានលោកផនផាណាប្រពន្ធនិងកូនហើយនឹងសកម្មជនដូចជាអ្នកធ្វើការងារសង្គមកញ្ញាសូមេតាឯងក៏នៅក្នុងអសុនភ្លូដែរប៉ុន្តែយើងអត់បានជួបទេគ្រាន់តែយើងជួបសួរអ្នកផ្សេងផ្សេងនៅជាប់ឃុំក៏ធ្លាប់ជួបពួកគាត់បានបាទហើយជេវមុននឹងទៅជែកបន្តទៀតសុំសួរមួយម៉ាត់មកជេវភៀសខ្លួនមកនៅថៃនឹងប្រហែលឆ្នាំតម្រាំនឹងបានសិទ្ធមកនៅសហរដ្ឋអាមេរិកនេះមកតាំងលំនៅនៅមកធ្វើការនៅសហរដ្ឋអាមេរិកនេះសម្រាប់ខ្ញុំបានចាក់ចេញពីប្រទេសកម្ពុជាមកប្រទេសថៃកាលពីចុងឆ្នាំ2017នៅពេលដែលខាងរដ្ឋាភិបាលកម្ពុជាចាប់គ្នាយើងពីរនាក់គឺលោកអ៊ុនឈិននិងលោកយៀងស្ទៀននឹងបានគាត់គេចាប់ឈិនហើយនឹងឆាប់ធីរិននឹងជេវដាក់មេប្រូចមកតែម្ដងឬមួយក៏មានសញ្ញាណាថាជេវអាចនឹងជាមុខសញ្ញាគេអាចនឹងចាប់ដែរបានជាភ័យខ្លួនរត់មកឬមួយគាត់នឹងគេចាប់ពីរនាក់នោះក៏ផាល់មកមុនពេលដែលមានការចាប់ខ្លួនពួកគាត់ខ្ញុំក៏មានការកត់សម្គាល់ដែរគឺមានជនស៊ីវិលមានអាយកូបនៅចកេះហ្នឹងគឺអាសាទៅដើរខ្វៀលខ្វៀលនៅបន្ទប់ខ្ញុំនៅហើយក៏មានជនមិនស្គាល់មុខទៅសួរដំណឹងខ្ញុំពីផ្ទះឪពុកម្ដាយខ្ញុំដែរបាទបាទនឹងហើយក៏សូមជម្រាបជូនលោកអ្នកនាងកញ្ញាដែរថាក្នុងរយៈពេលដែលជេវធ្វើការជន់រស់នៅជាជនភៀសខ្លួននៅប្រទេសថៃហ្នឹងក៏ជេវតែងទៅជួយការងារយើងខ្លះខ្លះដែរតាមដែលលោកអាចធ្វើទៅបានមករយៈពេលកន្លងមកនេះគ្រាន់តែថាមិនបានបញ្ចេញសម្លេងគ្រាន់តែមិនបានអីទេដើម្បីកុំឲ្យវាខ្ចោខ្ចាយអីជេវបានមកដល់បាងកកនេះហើយតាមពិតតមកដល់សហរដ្ឋអាមេរិកនឹងហើយបានជាបញ្ចេញមុខបញ្ចេញមាត់បាទហើយឥឡូវរៀបរាប់ពីស្ថានភាពនៅក្នុងពន្ធនាគារនៅវិញមុននឹងអូខេសួរជាមិនដែរមើលហេតុអីបានជាត្រូវជាប់គុកមុននឹងចេញមកអាមេរិកនេះតាមពិតទៅបើស្រាប់ខ្ញុំផ្ទាល់អត់បញ្ហាទេដោយសារពេលខ្ញុំនៅប្រទេសថៃខ្ញុំព្យាយាមធ្វើយ៉ាងម៉េចឲ្យយើងរឿងស្របច្បាប់ដោយខ្ញុំធ្វើអាប័ត្រស៊ីចម្ពូដែលគេឲ្យពលករខុសច្បាប់ធ្វើបានយើងជួលគេធ្វើទៅឲ្យលុយធ្វើបានក៏ប៉ុន្តែនៅពេលដែលយើងចេញមកហ្នឹងកូនខ្ញុំកើតនៅថៃអញ្ចឹងទេក៏អត់មានប៉ាសពតហើយតាមច្បាប់ប្រទេសថៃហ្នឹងអ្នកដែលចេញពីប្រទេសគេអត់មានលិខិតឆ្លងដែនឬប៉ាសពតហ្នឹងគឺត្រូវជាប់ពន្ធនាគារឡើងតុលាការទៀតអញ្ចឹងទេខ្ញុំត្រូវឡើងតុលាការជំនួសកូននេះសារកូនខ្ញុំនៅតូចតូចហើយជាប់ពន្ធនាគារជំនួសកូន12ថ្ងៃហ្នឹងបានបាទជាប់ពន្ធនាគារហើយការពិតគេផាកមិនអោយចូលប្រទេសគេប្រមាណឆ្នាំទៀតនោះមិនចឹងទេដោយហេតុថាយើងរំលោភបំពានច្បាប់អន្តរប្រវេសន៍របស់គេប្រមាណឆ្នាំចំពោះចែកជេវ5ឆ្នាំបាទ5ឆ្នាំតាំង3នាក់លោកគ្រូអូខេឥឡូវបាទឥឡូវនិយាយពីរឿងស្ថានភាពនៅក្នុងពន្ធនាគារវិញជេវថាបានជួបអ្នកទូនយោបាយអ្នកទូដោយនៅក្នុងពន្ធនាគារសួនភ្លូនឹងដែលជាអ្នកនយោបាយផងតើពួកគាត់រៀបរាប់ពីស្ថានភាពពួកគាត់នឹងយ៉ាងណាដែរបានដឹងអីខ្លះដែរអូឬមួយឃើញស្អីខ្លះដែរបានឃើញនឹងបានដឹងច្រើនមែនតើបើសុំនិយាយពីស្ថានភាពពួកគាត់គឺគាត់ណាខ្ញុំទៅដល់ភ្លាមហ្នឹងអូប្រាជ្ញមកដល់ហើយស្អប់អសាទរល្បីល្បីដល់ក្នុងគុកដីសាទៅដល់ហ្នឹងមានអ្នកជាប់ឃុំ2នាក់ហ្នឹងគាត់ស្គាល់ខ្ញុំស្រាប់តាំងពីនៅក្រៅឃុំម្លេះហើយអីដែលគូឲ្យភ្ញាក់ផ្អើលមួយទៀតហ្នឹងក៏មានអ្នកជាប់ឃុំផ្សេងទៀតនឹងស្គាល់លោកជុនច័ន្ទបុត្រដែរមកសួរខ្ញុំគ្រប់គ្នាដូចជាមិនសូវចាប់អារម្មណ៍ខ្ញុំសួរលោកជុនច័ន្ទបុត្រច្រើនជាងបាទហើយគាត់ថាខ្ញុំស្គាល់លោកជុនច័ន្ទបុត្រតាខ្ញុំមើល Facebook ឃើញសឹងរាល់ថ្ងៃហ្នឹងហើយខ្ញុំសប្បាយចិត្តដែរនៅពេលដែលទៅដល់ទីណាក៏នៅមានអ្នកស្គាល់អាស៊ីសេរីស្គាល់លោកជុនច័ន្ទបុត្រដែរបាទហើយយ៉ាងមិនទៀតគាត់គេប្រាប់ថាស្គាល់អីប៉ុណ្្នឹងចឹងទៅក៏សប្បាយចិត្តទៅឬមួយក៏មានស្អីទៀតតំណែងអីទៀតរៀបរាប់មើលគាត់បានប្រាប់ថាគាត់អាសាស្ដាប់វិទ្យុស៊ីសេរីហើយស្ដាប់ព័ត៌មានយើងនេះហ្នឹងគាត់អត់ទុកចិត្តហើយអីដែលគួរឲ្យកត់សម្គាល់ហ្នឹងនៅពេលនិយាយចប់ហ្នឹងទម្លាប់អ្នកចប់ឃុំហ្នឹងគាត់សុំកាហ្វេឬក៏សុំបារីអីយើងតែងទួចអីតាមចាក់ស្ដែងយើងព្រោះយើងឃើញគាត់ឃើញយើងអីចឹងមានរបស់របរអីចឹងហើយដូចយើងដឹងថាអ្នកចប់ឃុំនៅក្នុងហ្នឹងភាគច្រើនអត់មានអីហូបគ្រប់គ្រាន់ទេបាទបាទជឿតើភាកច្រើនជឿថាអ្នកដែលជាសកម្មជននយោបាយជាអ្នកសកម្មជនសង្គមអ្នកកសែតអីហ្នឹងតា2 3នាក់ទេក្នុងចំណោមហ្នឹងដូច្នេះភាកច្រើនជាស្អីគេដែលអ្នកជាប់ឃុំហ្នឹងនៅក្នុងបន្ទប់ខ្ញុំហ្នឹងអ្នកជាប់ឃុំទាំងអស់ជិត200នាក់ហើយក្នុងនោះអ្នកជាប់ឃុំដែលភាកច្រើនគឺអ្នកជាប់ឃុំខ្មែរយើងឡាវហើយនិងភូមិមាន70នាក់80នាក់តាមជាក់ស្ដែងហើយ
សម្រាប់ខ្មែរយើងអ្នកជាប់ឃុំនៅភៀកច្រើនគឺពលករខុសច្បាប់បាទច្រើនមែនតើក្នុងបន្ទប់ខ្ញុំហ្នឹង70នាក់បាទបាទអញ្ចឹងសិតតពលករខុសច្បាប់បាទពលករខុសច្បាប់ដែលគ្មានឯកសារគ្រប់គ្រាន់មកធ្វើការហ្នឹងអ្នកខ្លះហ្នឹងកំពុងធ្វើការគេទៅចាប់ដល់ការដ្ឋានអីចឹងទៅនិយាយទៅអនុញ្ញាតធម៌ណាសូមបន្តិចទៀតយើងត្រៀមខ្លួនទៅជាប់ឃុំអញ្ចឹងយើងមានលុយមានកាក់មានកោអាវស្លៀកពាក់អ្នកដែលគេទៅចាប់នៅកន្លែងការដ្ឋានហ្នឹងមានអ្នកខ្លះថាគេអើមកសម្រាប់ទេអត់មានអីទាំងអស់លុយកាក់ក៏អត់មានបាទជានិយាយថាខ្លួនឯងនឹងសំណាងជាងគេដែលថាបានត្រៀមខ្លួនរួចហើយដឹងរួចស្រេចទៅហើយថានៅពេលដែលចេញពីប្រទេសថៃមកតាំងលំនៅនៅប្រទេសទី3ដាច់ខាតត្រូវឆ្លងកាត់ការផាកពីនៃមានការជាប់ឃុំឃាំងមានការអីជាដើមសិនហើយក្រៅពីនឹងទីចេញមកអាចឡើងក្បាលហោះមកអីប្រទេសទី3ដូចជាអីករណីជាវនឹងជួបពួកគាត់វិញអាអត់ដឹងខ្លួនផងកំពុងធ្វើការគេទៅចាប់មកតំណតណែងស្លៀកសម្លៀកបំពាក់តាមមកចកេះជាប់នឹងខ្លួននឹងហើយចេញទៅវិញនឹងចេញទៅណាគេបញ្ជូនមកចាក់ចោលនៅប្រទេសកម្ពុជាវិញឬមួយក៏យ៉ាងម៉េចត្រឹមត្រូវអ្នកដែលគេចាប់ឃុំខ្លួននឹងបើសិនជាគាត់ជាប់ឃុំរយៈពេលដែលកំណត់គឺជាទូទៅ45ថ្ងៃគេបញ្ជូនមកកម្ពុជាវិញហើយបើសិនជាក្នុងអំឡុងពេលជាប់ឃុំនឹងគាត់មានលុយបង់ឲ្យសមាជិកគេដូចជា3,000 បាតនឹងក៏អាចចេញមកក្រៅឃុំដែរហើយប៉ុន្តែភាគច្រើនគឺទូទៅរងចាំដល់ផុតកំណត់45ថ្ងៃនឹងទើបអាចគេបញ្ជូនមកកម្ពុជាវិញបាទបាទហើយបើបញ្ជូនមកកម្ពុជាវិញទេត្រឡប់មកវិញទេពួកគាត់ភាគច្រើនបានទៅជែកអីជាមួយពួកគាត់ទេខ្ញុំជឿថាឈាមជាអ្នកកសែតដូចជេវិញអញ្ចឹងនៅក្នុងពន្ធនាគារប្រកាសជាសួយមិនអញ្ចឹងឯងមកជាប់នឹងរឿងអីហើយបន្ទាប់ពីគេយកទៅតម្លាក់ជាប់45ថ្ងៃយកទៅតម្លាក់ទៅវិញនឹងត្រឡប់ទៅស្រុកភូមិវិញទេឬមួយយ៉ាងណាយ៉ាងណាមានបានទៅចែកពីស្ថានភាពនឹងទេតើពួកគាត់ប្រាប់យ៉ាងណាដែររយៈពេលជាង10ថ្ងៃនៅពន្ធនាគារបានជួបពួកគាត់ច្រើនមែនតើហើយពួកគាត់បើកទូលាយក្នុងការផ្ដល់សម្ភារអីចឹងទៅអ្វីដែលជួបសួរគាត់ផ្ទាល់នឹងតាមពិតគាត់អត់ចង់មកជាប់គុកនៅស្រុកថៃនេះទេគាត់ក៏ចង់ធ្វើការនៅស្រុកខ្មែរដែរប៉ុន្តែវាអត់មានការងារធ្វើដែលអាចរកប្រាក់ចំណូលបានដូចនៅប្រទេសថៃនឹងទី1ហើយទី2នៅតែរក្សាចំហដដែលថាគេបញ្ជូនទៅឲ្យមកវិញទៀតអញ្ចឹងគាត់អ្នកខ្លះថាអាចតែមកតាមច្រកខុសច្បាប់វិញហើយអ្នកខ្លះទៀតចាំធ្វើប៉ាសពតឲ្យចាំមកវិញដើម្បីស្របច្បាប់វិញកុំឲ្យជាប់ពន្ធនាគារអីអញ្ចឹងបាទបាទឥឡូវនិយាយពីស្ថានភាពរបស់សកម្មជនវិញនៅក្នុងនឹងឬសូថាមានជាប់ជួបសកម្មជនពីរនាក់គឺលោកហុងថេងនិងលោកលីហេងនឹងផងតើអាចរៀបរាប់ខ្លះទេពីសកម្មភាពរបស់ពួកគាត់ពីស្ថានភាពរបស់ពួកគាត់នៅក្នុងពន្ធនាគារនោះបាទគាត់ជាប់ខុំមុនខ្ញុំខ្ទង់មួយអាទិត្យទៅដល់ភ្នាក់ផ្អើលដែរគឺឃើញគាត់ទាំងពីរនាក់ហើយអ្វីដែលខ្ញុំបានជួបសម្ភាសគាត់នឹងក្នុងនាមជាមិត្តរួមខុំដូចគ្នានឹងមានភាពតំណាក់តំណងចិត្តស្និទ្ធនៅគេងបៀតគ្នាផងអញ្ចឹងដឹងសុខទុក្ខគ្នាច្រើនហើយខ្ញុំក៏បានសួរនាំគាត់ច្រើនដែរហើយដូចយើងដឹងថាពួកគាត់មានប្រពន្ធអញ្ចឹងទេប្រពន្ធជាប់ផ្សេងប្តីជាប់ផ្សេងអញ្ចឹងទៅជាក់ស្ដែងដូចខ្ញុំបានសម្ភាសលោកហុងថេងហ្នឹងគឺគាត់និយាយថាគាត់អត់មានខុសច្បាប់ទេនៅស្រុកខ្មែរហើយមកដល់ស្រុកថៃទីផុតត្រូវជាប់គុកដោយអត់ខុសច្បាប់នឹងទៀតហើយនៅពេលដែលខ្ញុំសួរពីសុខទុក្ខគាត់អីហ្នឹងគាត់ថាអត់អីទេសុខទុក្ខអីធម្មតាប៉ុន្តែអីដែលគាត់ខ្វល់គឺប្រពន្ធគាត់គាត់ថាមិនគួរណាឲ្យប្រពន្ធគាត់មកជាប់ពន្ធនាគារជាមួយគាត់អញ្ចឹងដែរបាទបាទនិយាយអំពីរឿងការហូបចុកវិញគេរៀបចំឲ្យហូបចុកឲ្យបែបណាដែរត្រឹមត្រូវឲ្យគ្រប់គ្រាន់ដែរទេឬមួយក៏ជាប់ពន្ធនាគារហើយត្រូវទិញម្ហូបអាហារខ្លួនឯងបើហូបចុកសម្រាប់អ្នកអត់មានលុយអត់បញ្ហាទេមកថ្ងៃ3ពេលពេលព្រឹកពេលថ្ងៃពេលល្ងាចបាយសមកកូនចានចង្កឹះមកហូបមកកូនចានចង្កឹះមានស្ងោស្ពៃឬក៏ស្ងោឆៃថាវអីហ្នឹងមានទឹកតិចតិចអីហ្នឹងប៉ុន្តែបើថានិយាយពីរសជាតិអីហ្នឹងគឺមកហូបទាំងបាយហ្នឹងយើងដឹងថាក្នុងគុកអត់មានជីជាតិអីត្រត្រង់អាសាពីងកាយទេហើយអ្នកជប់ឃុំភាកច្រើនហ្នឹងគឺហូបអត់គ្រប់គ្រាន់ទេហើយបើអ្នកមានលុយអីចឹងទៅអាចនៅពេលគេមានលក់បាយលក់ម្ហូបឯងទិញថែមប៉ុន្តែបើសិនជាអ្នកជាប់ឃុំទូទៅដែលជាពលករយើងអត់មានលុយមានកាក់ឯនឹងទ្រាំហូបម្ហូបគុកអីចឹងទៅហើយបើសិនជាយើងហូបសល់តិចតួចគាត់មកដើរសុំប្រមូលអីចឹងទៅអ្នកខ្លះរហូតដល់មានបាយសល់ចឹងពីព្រឹកទុកដល់ល្ងាចហូបអាល្ងាចហូបអាពីព្រឹកហ្នឹងដល់សល់ល្ងាចហើយអាពីល្ងាចហ្នឹងទុកសម្រាប់ហូបពេលព្រឹកទៀតក៏មានដែរគ្រប់សពអាចបាត់សម្រាប់ការហូបចុកហ្នឹងអញ្ចឹងយ៉ាប់ដែរមិនមែនដែរគឺគូសំហ្មងបាទហើយជេវស្ដាប់ទៅ
មហាសេដ្ឋីណានៅក្នុងគុកនោះអញ្ចឹងឯងវិធីបនឹងអ្នកដតីដោយសារយើងមានលុយជាប់ខ្លួនខ្លះយើងអាចព្យាយាមទិញអីបានដែរប៉ុន្តែមិនជាលក់ប្រចាំថ្ងៃទេថ្ងៃខ្លះក៏អត់មានលក់អញ្ចឹងទៅប៉ុន្តែអូលក់នឹងក៏មិនប្រចាំថ្ងៃដែរទេមានលុយហើយក៏ដល់ចុះក៏បាក់ទិញដែរហ្នឹងហើយថ្ងៃខ្លះក៏មានថ្ងៃក៏អត់អញ្ចឹងទៅហើយសម្រាប់ខ្ញុំបាយនៅពន្ធនាគារនឹងអាចហូបបានប៉ុន្តែសម្លពិបាកតិចខ្ញុំទិញមីនឹងស្រស់ធ្វើជាទឹកលាយជាមួយបាយហូបរយៈពេល12ថ្ងៃហ្នឹងបាទយ៉ាអញ្ចឹងបានចេញមកវិញរៀងអីស្វែលស្អាតយ៉ាងនេះយ៉ាងនេះណាបាទអជេវនិយាយពីរឿងមួយទៀតពួកសកម្មជនទាំងអស់នឹងមកដល់ពេលនេះពេលជេវចេញមកនឹងចេញមកអាមេរិកមកនឹងមានដឹងទេពួកគាត់ពី3នាក់ទៀតនឹងដែលជាសកម្មជននយោបាយហើយជាប់ឃុំឃាំងមុននឹងមកប្រទេសទី3នឹងអាចទៅដល់ណាដល់ណីដែរហើយពួកគាត់ជាប់ឃុំមុនខ្ញុំអញ្ចឹងចេញក៏ចេញបានមុនខ្ញុំដែរហើយអ្នកទាំងអស់ហ្នឹងបានមកដល់សហរដ្ឋអាមេរិកទាំងអស់គ្នាហើយហើយខ្ញុំជួបសម្ភារគាត់តាំងពីនៅក្នុងពន្ធនាគាររហូតដល់ក្រៅពន្ធនាគារហ្នឹងនៅតែបានភ្ជាប់ទំនាក់ទំនងស៊ូនាំគាត់អីខ្លះខ្លះដែរហើយអីដែលខ្ញុំចាំមិនភ្លេចហ្នឹងគឺពួកគាត់បាននិយាយដដែលថាពន្ធនាគារនៅប្រទេសថៃហ្នឹងគឺជាអនុស្សាវរីយ៍ជូចត់ដែលគាត់ឲ្យចាំអត់ភ្លេចទេត្បិតតែរូបកាយគាត់មកដល់នេះហើយថ្ងៃខ្លះណានៅយសពជាប់គុកនៅឡើយទេបាទងាប់ហើយបាទគួរឲ្យកំសត់ណាស់ហើយឥឡូវជេវនិយាយពីរឿងជេវដែលបានមកដល់សហរដ្ឋអាមេរិកនេះហើយតើមានអារម្មណ៍បែបណាដែរមានការបដិញ្ញាចិត្តបែបណាដែរនេះជាទីលំនៅថ្មីទីតាំងថ្មីធ្វើបដកាងារនេះជាការងារចាស់ធ្លាប់ធ្វើក៏ដោយចុះប៉ុន្តែយ៉ាងណាក៏ដោយចុះវាថ្មីគ្រប់យ៉ាងចំពោះជេវយ៉ាងម៉េចដែរខ្ញុំអារម្មណ៍ខ្ញុំផ្ទាល់សម្រាប់ការងារខ្ញុំអាចសម្របសម្រួលបានការរស់នៅក៏អាចសម្របសម្រួលបានដែរអត់បញ្ហាទេប៉ុន្តែអារម្មណ៍ខ្ញុំអត់តន់ខុសពីអ្នកនឹងតម្លៃទេខ្លួននៅអាមេរិកប៉ុន្តែអារម្មណ៍ពេលខ្លះជាប់គុកនៅប្រទេសថៃឡើយទេអារម្មណ៍នៅជាប់គុកប្រទេសថៃមានន័យយ៉ាងម៉េចទៅមានន័យថានៅតែសម័យដែលយប់ឡើងនឹងយល់សពឃើញការរងទុក្ខវេទនានៅក្នុងពន្ធនាគារនឹងយ៉ាងម៉េចបានរីមកដល់ពេលនេះមួយខែជាងហើយហើយដូចជានៅតែមិនទាន់បានដកអារម្មណ៍ចេញពីនោះបានត្រឹមត្រូវហើយពេលខ្លះយើងអង្គុយយើងអត់គិតថាយើងនឹងនៅសហរដ្ឋអាមេរិកចេះច្រឡំខ្លួននៅថៃឡើយហើយមានអារម្មណ៍ភ័យភ័យតិចតិចហ្នឹងហើយបើគេយប់ជើងខ្លះយប់ខ្លះណាក៏យល់សពខ្លួនឯងនៅក្នុងពន្ធនាគារឡើយដែរបាទអញ្ចឹងហ្វេសប៊ុកទៅពូករបស់លោកសេកបណ្ឌិតដែលរៀបចំឲ្យនឹងទុនល្មើយណែមានម៉ាស៊ីនកម្ដៅម៉ាស៊ីនត្រជាក់អីក៏ដោយចុះក៏នៅតែទទួលអារម្មណ៍ថាគេនៅលើក្បែរប្រគុណនៅលើអិតនៅក្នុងគុកដែរបាទនឹងហើយយើងដោយសារនៅថ្មីឡៃផៃយីធ្វើការពេលវេលាថែមទៀតទើបអាចផ្លិចអនុសាវរីយ៍ជួចចត់នឹងបានបាទវាជួចចត់បែបណាទៅស្ដាប់ទៅដូចជាមិនសូវជួចចត់អីប្រហែលសោះហេតុអីក៏ជួចចត់រហូតដល់តែសម័យមកសំបកក្រោយបន្តិចមើលមិញហ្នឹងថាបានត្រៀមខ្លួនរួចហើយបានអីរួចហើយចឹងទៅមិនសូវពិបាកទេប៉ុន្តែហេតុអីក៏នៅតែមកលងអាពន្ធនាគារថៃហ្នឹងនៅតែមកលងជើងបែបនេះត្បិតយើងមានថវិកាអាចដោះស្រាយបញ្ហាមួយចំនួនបានប៉ុន្តែរឿងខ្លះណាដែលយើងអាចដោះស្រាយបានឧទាហរណ៍ដូចជាផ្សែងបារីនៅពន្ធនាគារគឺផ្សែងបារីហុយប្រចាំថ្ងៃម្ដងខ្ញុំទៅ10ថ្ងៃដំបូងគឺឈឺក្បាលវិលមុខមែនតើរហូតដល់2ថ្ងៃចុងក្រោយហ្នឹងជប់ស្អុយផ្សែងបារីទៅយើងធំក្លិនឈ្ងុយវិញអាហ្នឹងទី1ទី2គឺអាហារហូបចុកធ្លាប់អាហារហូបចុកហ្នឹងយើងពិបាកទទួលយកឲ្យយើងទៅហើយការគេងបជ្រៀតគ្នាគឺយើងអ្នកមានលុយរៀងគេងបានពេញខ្លួនឯងតិចទៅបើអ្នកអត់លុយត្រូវគេងបជ្រៀតគ្នាផ្អៀងចេះទៀតអាហ្នឹងរូបភាពហ្នឹងយើងឃើញអាណ័យអធមមែនតើហើយអីដែលគួរឲ្យកសោកសង្រេងហ្នឹងគឺងូតទឹកអីចឹងទៅបជ្រៀតគ្នាគេងបជ្រៀតគ្នាហើយពេលខ្លះក៏មានអ្នកជប់ឃុំនឹងវាយគ្នាអីពេញនឹងអីចឹងទៅគេយកអ្នកវាយគ្នាមកបណ្ដៅណែនាំនៅមុខនឹងគឺដោយខ្សែក្រវ៉ាត់ចឹងវាយផាំងផាំងអីចឹងទៅយើងឃើញរូបភាពទាំងអស់ហ្នឹងវាដិតដាមដល់ហើយបាទអញ្ចឹងឃើញគេទេខ្លួនឯងមិនមានការរំលោភបំពានអីពីលើអីស្រីថៃណាមកចាប់រំលោភចាប់អីទេអត់ទេអ្នកជប់ឃុំប្រុសហើយអ្នកជប់ឃុំស្រីនៅផ្សេងគ្នាហើយសម្រាប់ខ្ញុំហ្នឹងជីភ័ពសំណាងដែរគឺបានបងអ្នកជប់ឃុំមួយចំនួនហ្នឹងគាត់យកចិត្តទុកដាក់ឲ្យជួយមើលថែរក្សាតាំងពីការហូបចុកយើងទៅបន្ទប់ទឹកអីគាត់នៅឈរបៀតជួយមើលការពារអីអញ្ចឹងទៅហើយយើងក៏អោបប្រឡាយគាត់ជួយយកតបោកអីអញ្ចឹងដែរហើយបើថាយើងអត់ស្រួលខ្លួនគាត់ជួយឈ្លីក្បាលសម្បាច់ដៃសម្បាច់ជើងអីនឹងបានល្អប៉ុណ្ណឹងដែរប៉ុន្តែអីដែលគេអាចជួយបានគឺយើងត្រូវដកដង្ហើមមកផ្សែងពុលប្រចាំថ្ងៃអីហ្នឹងទៅគឺអាហារហូបចុកហ្នឹងយើងត្រូវហូបខ្លួនឯងអីហ្នឹងទៅហើយស្ថានភាពគេងអីហ្នឹងគឺយប់
បន់ឲ្យថ្ងៃថ្ងៃបន់ឲ្យយប់នឹងអត់ធ្វើអីមែនប៉ុន្តែធុញនឹងឯជីវិតនឹងមែនទេបាទបាទឥឡូវជប់ធុញវិញមិនចឹងទេឥឡូវនឹងសង្ឃឹមថាអាទិត្យក្រោយអាទិត្យក្រោយនឹងស្ថានភាពនៅពន្ធនាគារលែងមកលងជាវហើយសូមមកជាវការតាំងលំនៅថ្មីនៅប្រទេសនេះនឹងឲ្យអាស៊ីសេរីនឹងជាទូទៅមានទម្លាប់ឲ្យតែមានបុគ្គលិកថ្មីមកនឹងជ្រោមដៃជ្រោមជើងដើម្បីជួយធ្វើយ៉ាងណាឲ្យជីវិតជាវដែលមកតាំងលំនៅថ្មីនឹងឲ្យបានប្រសើរឡើងហើយជាពិសេសនៅក្នុងអាស៊ីសេរីនេះមានលោកសេកបណ្ឌិតនឹងឯងតែងទៅយកអាសាជួនភារខ្លួនជាងគេអ្នកណាមកដល់ត្រូវទៅលោកផ្ទះលោកសេកបណ្ឌិតមុនគេបាទអរគុណណាស់ជាវដែលបានមកចូលរួមជាមួយយើងហើយឡើងចែករំលែកបទពិសោធន៍ទៅត្រឹមនេះលាជាវទៅត្រឹមនេះសិនយើងនឹងជួបគ្នារាល់ថ្ងៃពីថ្ងៃនេះតទៅបាទជម្រាបលាលោកជិនចាត់បាត់និងលោកដែលស្ដាប់ទាំងអស់ជាទីគោរពបាទអរគុណបាទលោកនាងកញ្ញាជាទីមេត្រីជាបន្តទៅទៀតនេះខ្ញុំបាទមានសេចក្តីរាយការណ៍មួយរបស់កញ្ញាខណ្ឌលក្ខណាតកតងទៅនឹងលោកនាយករដ្ឋមន្ត្រីអតីតនាយករដ្ឋមន្ត្រីហ៊ុនសែនដែលពេលនេះជាប្រធានសភាប្រធានប្រតិភិយហើយលោកដោយលោកនាងបានជ្រាបហើយលោកហ៊ុនសែនក៏ជាប្រធានគណៈបកប្រជាជនកម្ពុជាផងដែរលោកបានច្រានចោលអត្ថបទរបស់វិទ្យាស្ថានស្រាវជ្រាវគាំទ្រដោយវៀតណាមដែលថាប្រេជីកហ្វេកហ្វូណនតេជូហ្វូណននឹងសម្រួលដល់វត្តមានកងទ័ពចិនឲ្យកាន់តែចូលជ្រៅដល់កម្ពុជាក្បែរព្រំដែនវៀតណាមអ្នកខ្លាំមើលយល់ថាការលើកឡើងរបស់ក្រុមអ្នកជំនាញវៀតណាមនេះធ្វើឡើងក្នុងគោលបំណងបំពោងព័ត៌មានដើម្បីបន្តុចបង្អាក់ការសាងសង់ប្រេជីកតេជូហ្វូណនទើបភ្ជាប់រឿងវត្តមានយោធាចិនក្នុងទឹកដីកម្ពុជាដែលជាកង្វល់របស់ប្រទេសលោកសេរីបាទសូមអញ្ជើញលោកនាងស្ដាប់សេចក្ដីរាយការណ៍អំពីរឿងនេះរបស់កញ្ញាខណ្ឌលក្ខណាដូចតទៅប្រតិកម្មរបស់លោកហ៊ុនសែននេះធ្វើឡើងបន្ទាប់ពីវិទ្យាស្ថានស្រាវជ្រាវគាំទ្រដោយរដ្ឋអំណាចវៀតណាមលើកឡើងថាប្រេជីកហ្វូណនតេជោអាចជួយសម្រួលឲ្យមានវត្តមានយោធាចិននៅក្នុងទឹកដីកម្ពុជាកាន់តែជ្រៅហើយថាគម្រោងនេះនឹងបង្កផលប៉ះពាល់ខ្លាំងក្លាដល់ស្ថានភាពវិស័យការពារជាតិនិងសន្តិសុខនៃតំបន់ទាំងមូលប៉ុន្តែអតីតនាយករដ្ឋមន្ត្រីនិងបច្ចុប្បន្នជាប្រធានប្រសិទ្ធិលោកហ៊ុនសែនបានច្រានចោលនឹងចាត់ទុកការលើកឡើងនេះថាជាការមូលបង្កាច់កម្ពុជាក្នុងគោលបំណងប្រឆាំងចិនតាមយុទ្ធសាស្ត្រនៃភូមិសាស្ត្រនយោបាយលោកហ៊ុនសែនបានសរសេរនៅលើទំព័រ Facebook របស់លោកនៅថ្ងៃទី9ខែមេសាថាថ្ងៃនេះលោកចង់ដាស់តឿនដល់មិត្តភ័ក្តិឬមិនមែនមិត្តភ័ក្តិចំនួន6ចំណុចពាក់ព័ន្ធនឹងការសាងសង់ប្រជិកហ្វូណនដៃជូដោយលោកបានលើកជាសំណួរថាតើកម្ពុជាត្រូវការកងទ័ពចិនមកធ្វើអ្វីនិងដើម្បីអ្វីក្នុងពេលកម្ពុជានិងវៀតណាមជាប្រទេសជិតខាងប្រកបដោយមិត្តភាពនិងសហប្រតិបត្តិការល្អលើគ្រប់វិស័យខណៈចិននិងវៀតណាមមានទំនាក់ទំនងល្អនិងជាដៃគូយុទ្ធសាស្ត្រគ្រប់ជ្រុងជ្រោយផងនោះលោកថាប្រជិកហ្វូណនដៃជូនេះគឺសាងសង់ឡើងជាផលប្រយោជន៍សម្រាប់សេដ្ឋកិច្ចសង្គមសាសាទដែលវាជួយឲ្យកម្ពុជាទិសនិរដីមានផ្លូវទឹកដឹកជញ្ជូនទៅកាន់សមុទ្របន្ថែមលើផ្លូវដឹកជញ្ជូនតាមដងទន្លេមេគង្គដែលមានស្រាប់ហើយជួយឲ្យប្រជាជននៅតាមព្រែកនេះមានទឹកប្រើប្រាស់សម្រាប់បង្កបង្កើនផលជួយរំដោះទឹកចំនួនក្នុងរដូវវស្សាជួយបង្កើនផលត្រីទឹកសាបនៅតាមព្រែកនេះលោកហ៊ុនសែនបន្ថែមថាព្រែកនេះមិនប៉ះពាល់ដល់លំហូរទឹកនៃទន្លេមេគង្គនោះឡើយព្រោះម្យ៉ាងព្រែកនេះមិនតភ្ជាប់ពីទន្លេមេគង្គនោះទេតែចេញពីទន្លេបាសាក់និងម្យ៉ាងទៀតកម្ពុជាមានទ្វារទឹកមិនឲ្យទឹកសាបធ្លាក់ចូលក្នុងសមុទ្រនោះឡើយដូច្នេះកម្ពុជាអនុវត្តតាមកិច្ចព្រមព្រៀងទន្លេមេគង្គឆ្នាំ1995ហើយក៏បានជូនដំណឹងតាមកិច្ចព្រមព្រៀងនេះទៅគណៈកម្មការទន្លេមេគង្គរួចហើយលោកអំពីវនាវឲ្យឈប់ប្រឌិតរឿងដែលថាប្រជិកហ្វូណននេះនឹងជួយសម្រួលដល់កងទ័ពជើងទឹកចិនជិតព្រំដែនវៀតណាមបន្ថែមទៀតគណៈកន្លងមកមានការចុះផ្សាយអំពីវត្តមានកងទ័ពចិននៅមូលដ្ឋានកងទ័ពជើងទឹករៀមសារព័ត៌មាន The Straits Times នៃប្រទេសសិង្ហបុរីកាលពីថ្ងៃទី6ខែមេសាបានចុះផ្សាយអត្ថបទក្រុមអ្នកស្រាវជ្រាវវៀតណាមថាគម្រោងសាងសង់ប្រជិកហ្វូណនគឺជាគម្រោងបម្រើឲ្យផលប្រយោជន៍ពីរយ៉ាងពលគឺម្ខាងជួយលើកកម្ពស់ការអភិវឌ្ឍសេដ្ឋកិច្ចសង្គមគិច្ចនិងម្ខាងទៀតជួយសម្រួលដល់វត្តមានយោធាចិននៅក្នុងទឹកដីកម្ពុជាកាន់តែជ្រៅក្បែរផ្នែកខាងក្រោមនៃប្រទេសវៀតណាមពួកគេក៏សម្គាល់ថាសន្ទះផ្លូវនាវាចរនៅលើប្រជិកហ្វូណនដៃជូអាចបង្កើតបាននៅជំរឿទឹក
សមស្របសម្រាប់នាវាចម្បាំងចូលពីឈូងសមុទ្រថៃឬតាមកំពង់ផែរៀមរួចធ្វើដំណើរចូលជ្រៅក្នុងទឹកដីកម្ពុជាគៀកនឹងព្រំដែនវៀតណាមអ្នកតាមដានភូមិសាស្ត្រនយោបាយនៅតំបន់អាស៊ីប៉ាស៊ីហ្វិកលោកសេងវ៉ាន់លីប្រាប់វិសុអាស៊ីសេរីនៅថ្ងៃទី9ខែមេសាថាការសាងសង់ព្រែកជីកនេះអាចមានផលប៉ះពាល់ដល់អាងទន្លេមេគង្គជីវៈចម្រុះនិងប្រទេសស្ថិតនៅក្រោមលំហូរទឹកទន្លេមេគង្គមែនប៉ុន្តែបើពិនិត្យមើលគម្រោងសាងសង់នេះលោកគិតថាប៉ះពាល់តិចតួចបំផុតលោកយល់ថាភាគីវៀតណាមមិនមានហេតុផលអ្វីផ្សេងដើម្បីបង្អាក់ដល់ការសាងសង់ព្រែកជីកជាហេតុធ្វើឲ្យក្រុមអ្នកស្រាវជ្រាវព្យាយាមភ្ជាប់រឿងយោធាចិនជាមួយព្រែកជីកនេះក៏ប៉ុន្តែដោយឡែកស្ថាប័នសាវជឿជាស្ថាប័នមួយដែលថាអាចទទួលនីតិសំខាន់ចំណែកសំខាន់ក្នុងការបង្ហាញការព្រួយបារម្ភនេះតាមរយៈការសាវជឿណាមួយដែលធ្វើឲ្យផ្សារភ្ជាប់ការបត់ចោតជាមួយនឹងការប្រើប្រាស់ Pretty Funnon នឹងឲ្យវាមានរូបភាពថាកម្ពុជាតាមពិតទៅមានកិច្ចសហការផ្នែកយោធាជាយុទ្ធសាស្ត្រហើយការផ្ជិត Pretty Funnon នេះជាផ្នែកមួយនៃយុទ្ធសាស្ត្រនៃកិច្ចសហការរវាងយោធាប្រទេសទាំងពីរអញ្ចឹងខ្ញុំគិតថាការរកឃើញទៅការទស្សនវិស័យថនថារបស់ស្ថាប័នសាវជ្រាវនេះតាមពិតមានគោលបំណងបំពោងព័ត៌មានដើម្បីវិរិទ្ធថតធំហើយដើម្បីជួយបត់ចប់ប្រកាន់ប្រព័ន្ធនៃការផ្ដល់មូលដ្ឋានតលរបស់កម្ពុជាឲ្យកាន់តែមានលំនឹងខ្លាំងជាងមុនគម្រោងប្រជិច្ចហ្វូណុនដៃជូដែលរដ្ឋាភិបាលគ្រោងចាប់ផ្ដើមសាងសង់នៅក្នុងឆ្នាំ2024និងបញ្ចប់នៅក្នុងឆ្នាំ2028ក្រោមការវិនិយោគរបស់ក្រុមហ៊ុនចិនមានប្រវែង180គីឡូម៉ែត្រចាប់ផ្ដើមពីដៃទន្លេមេគង្គខាងត្បូងរាជធានីភ្នំពេញកាត់តាមខេត្តចំនួន4រួមមានខេត្តកណ្ដាលខេត្តតាកែវកំពតនិងខេត្តកែបប្រជិច្ចនេះមានទទឹងមកកាត់ផ្នែកខាងលើ100ម៉ែត្រនិងផ្នែកខាងក្រោមប្រមាណ80ម៉ែត្រនិងជម្រៅទឹកប្រមាណ 5.4 ម៉ែត្រលោកហ៊ុនសែនកាលពីថ្ងៃទី28ខែមីនាបានស្នើទៅកាន់ភាគីចិនជាថ្មីឲ្យជួយគាំទ្រលើគម្រោងប្រជិច្ចហ្វូណុនដៃជូទោះជាយ៉ាងណាអ្នកខ្លុំមើលបារម្ភពីផលប៉ះពាល់ដល់កម្ពុជាពីការអនុវត្តគម្រោងដោយគ្មានដំណាភាពនិងគណនេយ្យភាពដែលធ្វើឲ្យកម្ពុជាលងកាន់តែជ្រៅក្នុងអន្តរបំណុលចិននិងស្ថិតនៅក្រោមឥទ្ធិពលចិនទាំងសេដ្ឋកិច្ចនិងនយោបាយខ្ញុំខណ្ឌលក្ខណាវុទ្ធុអាស៊ីសេរីបាទលោកនាងកញ្ញាជាទីមេត្រីនៅក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរឆ្នាំនេះភាសាសំស្ក្រឹតមួយពាក្យគឺពាក្យថាសង្ក្រាន្តត្រូវបានគេផ្អើលយកទៅប្រើយ៉ាងកក្រឹកកក្រែងគឺប្រើច្រើនជាងឆ្នាំណាណាទាំងអស់ប្រទេសជិតខាងយើងឯនោះវិញគឺប្រទេសថៃថែមទាំងទទួលបានជោគជ័យក្នុងការយកពិធីសង្ក្រាន្តទៅចុះក្នុងបញ្ជីបេតិកភណ្ឌពិភពលោកផងនេះក៏អាចជាកត្តាមួយជួយជំរុញឲ្យពលរដ្ឋខ្មែរកាន់តែនាំគ្នាប្រើពាក្យសង្ក្រាន្តនេះកាន់តែខ្លាំងជាពិសេសក្នុងឱកាសបុណ្យចូលឆ្នាំខ្មែរឆ្នាំនេះតែម្ដងសូម្បីតែលោកហ៊ុនម៉ាណែតវិញក៏ឆ្នាំនេះស្ទុះស្ទាបញ្ជាឲ្យក្រសួងពាក់ព័ន្ធរៀបចំឯកសារដាក់សង្ក្រាន្តនៅកម្ពុជាទៅក្នុងបញ្ជីបេតិកភណ្ឌពិភពលោកផងដែរបាទតាមពិតទៅគឺប្រអូនប្រុសពៅរបស់លោកហ៊ុនម៉ាណែតនេះតែម្ដងគឺលោកហ៊ុនម៉ានីបានយកពាក្យសង្ក្រាន្តនេះទៅប្រើមុនគេនៅពេលដែលលោករៀបចំពិធីបុណ្យចូលឆ្នាំខ្មែរដូចជាកាលពីឆ្នាំ2013នៅតំបន់ប្រាសាទអង្គរហើយហៅពិធីនោះថាអង្គរសង្ក្រាន្តតាំងពីពេលនោះមកអ្នកខ្លះក៏ផ្អើលប្រើពាក្យសង្ក្រាន្តនេះជំនួសពាក្យថាបុណ្យចូលឆ្នាំខ្មែរតាមក្រមលោកហ៊ុនម៉ាណីដែរដូចជាគេនិយាយថាអង្គរសង្ក្រាន្តវត្តភ្នំសង្ក្រាន្តតាខ្មៅសង្ក្រាន្តសង្ក្រាន្តនៅកម្ពុជាជាដើមអ្នកខ្លះទៀតក៏នៅតែប្រើពាក្យសង្ក្រាន្តដើម្បីផ្សារភ្ជាប់ផ្នែកមួយនៃពិធីបុណ្យចូលឆ្នាំខ្មែរតែប៉ុណ្ណោះតើបុរាណាចារ្យខ្មែរប្រើពាក្យសង្ក្រាន្តនេះក្នុងន័យបែបណាប្រសិនបើពាក្យសង្ក្រាន្តកម្ពុជានេះអាចដាក់ចូលក្នុងបញ្ជីបេតិកភណ្ឌពិភពលោកដោយដែលកម្ពុជាគ្រោងធ្វើបែបនោះតើកម្ពុជាខាតឬចំណេញបាទខ្ញុំបាទនឹងវិលមកបកស្រាយនៅសំណួរទាំងប៉ុន្មាននេះវិញនៅក្នុងកម្មវិធីផ្សាយរបស់យើងនារាត្រីថ្ងៃពុធទី10មេសាស្អែកនេះបាទសូមអញ្ជើញលោកអ្នកនាងរងចាំតាមដានកុំបីខានឡើយបាទយើងមានព័ត៌មានថ្មីមួយក្តៅក្តៅដែលយើងទើបទទួលបាននោះគឺអាជ្ញាធររដ្ឋាភិបាលលោកហ៊ុនម៉ាណែត
បានចាប់ខ្លួនអតីតអនុប្រធានក្រុមការងាររបស់គណៈបកភ្លើងទៀននៅខេត្តកំពង់ចាមនិងជាបេក្ខជនក្រុមប្រឹក្សាខេត្តដេករៀងទី5របស់គណៈបកឆន្ទៈខ្មែរគឺលោកសានសឿងនៅថ្ងៃទី9ខែមេសានេះអគ្គលេខាធិការគណៈបកភ្លើងទៀនគឺលោកលីសុធិរយុទ្ធបានប្រាប់វិទ្យុអាស៊ីសេរីនៅមុននេះបន្តិចថាសមត្ថកិច្ចជាច្រើនអ្នកបានចូលចាប់លោកសានសឿងនៅក្នុងផ្ទះស្ថិតនៅសង្កាត់ផ្សារដើមគោក្រុងភ្នំពេញលោកបញ្ជាក់ថាការចាប់ខ្លួនមន្ត្រីបកប្រឆាំងរូបនេះអាចពាក់ព័ន្ធនឹងការរៀបចំបញ្ជីបេក្ខជនឈរឈ្មោះបោះឆ្នោតជ្រើសរើសក្រុមប្រឹក្សាការពីពេលថ្មីៗនេះលោកចាត់ទុកថាការចាប់ខ្លួនសមាជិកគណៈបកប្រឆាំងជាបន្តបន្ទាប់នេះធ្វើឲ្យប៉ះពាល់ដល់ដំណើរការប្រជាធិបតេយ្យជាពិសេសដំណើរការមុនការបោះឆ្នោតខាងមុខនេះទូយ៉ាងដូចជាលោកបាងប៊ុនហាហើយនិងលោកសានសឿងនេះជាបេក្ខជនជាបេក្ខជននៅក្នុងបញ្ជីបេក្ខជនសម្រាប់ការបោះឆ្នោតជ្រើសសមាជិកក្រុមប្រឹក្សារាជធានីខេត្តក្រុងស្រុកខណ្ឌហ្នឹងហើយយើងគណៈបកភ្លើងទៀនគឺបានស្នើសុំឲ្យមានការដោះលែងពួកគាត់ហ្នឹងឲ្យមានសេរីភាពហ្នឹងជាបំផុតពីមានការបកស្រាយថាជារឿងទាញទៅជារឿងនយោបាយពីព្រោះអ្នកដែលត្រូវបានចាប់ខ្លួននេះគឺជាសកម្មជននយោបាយជាមន្ត្រីរបស់គណៈបកនយោបាយបាទវិទ្យុអាស៊ីស្រីនៅមិនទាន់អាចតាក់ទងអ្នកណែនាំពាក្យតុលាការក្រុងភ្នំពេញលោកប្លង់សុផលដើម្បីសាកសួររឿងនេះបាននៅឡើយទេរហូតមកទល់មកផ្សាយនេះចំណែកអ្នកណែនាំពាក្យស្នងការនាយកដ្ឋានរដ្ឋនាយកដ្ឋាននគរបាលរាជធានីភ្នំពេញលោកសំវិជ្ជាក៏មិនទាន់ឆ្លើយតបសំណួររបស់វិទ្យុអាស៊ីសេរីនៅឡើយបាទលោកនាងកញ្ញាទើបតែបានស្ដាប់ព័ត៌មានប្រចាំថ្ងៃដែលជម្រាបជូនលោកខ្ញុំបាទជុនច័ន្ទវុតពីរដ្ឋធានី Washington បាទជាបន្តទៅទីនេះគឺជានីតិវិទ្យាអ្នកស្ដាប់វិទ្យុអាស៊ីសេរីវិទ្យាអ្នក